ភ័ក្រទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើឡានចេញ check correct នឹង AVS បាទរថយន្ត Highlander ទុន1បាទបាទគឺវាចេញ correct នឹង AVS បាទហើយឥឡូវយើងនឹងធ្វើការជួសជុលវាហើយវាចេញ code វាគឺចេញC02000បាទនេះវាដាក់ថា right front wheel speed sensor signal បាទនឹងមានថាសញ្ញា sign up ហ្នឹងគឺខាងមុខខាងស្ដាំបាទហើយទៅពេលនេះ right ខាងក្រោយបាទហ្នឹងហើយគឺខាងស្ដាំក្រោយបាទគឺវាដាច់ខ្សែដែរបាទបាទហ្នឹងហើយអញ្ចឹងវាចេញហើយបើវាចេញសិនយើងទៅដាច់ខ្សែគឺវាចេញ break និង AVS បាទនេះ break និង AVS បាទបាទហើយអញ្ចឹងយើងត្រូវតាមដានមើលខ្សែវាណាបាទខ្សែវាគឺដាច់តែម្ដងបាទនេះគឺដាច់ចេញពីគ្នាតែម្ដងបាទនេះខ្សែវាបាទខ្សែ AVS នេះបាទអញ្ចឹងមុននឹងយើងមើលដល់ AVS យើងត្រូវតាមដាន